ធានាធិបតីនិងរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់អស់សង្ខាក្នុងឧបទ្ទវហេតុធ្លាក់ឧធំភិកចៈប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់អ៊ីរ៉ង់បានរាយការណ៍ថាលោកអ៊ីប្រាហ៊ីមរ៉ៃស៊ីនិងរដ្ឋមន្ត្រីការបរទេសនិងអ្នកផ្សេងទៀតត្រូវបានគេរកឃើញថាបានស្លាប់នៅកន្លែងនៃការធ្លាក់ឧធំភិកចៈបន្ទាប់ពីការស្វែងរកអស់រយៈពេលជាច្រើនម៉ោងតាមរយៈតំបន់ភ្នំដែលមានអ័ព្ទនៅភាគពាយ័ព្យរបស់ប្រទេសលោករ៉ៃស៊ីមានអាយុ63ឆ្នាំទូរទស្សន៍រដ្ឋមិនបានបញ្ជាក់ពីមូលហេតុភ្លាមៗនៃការធ្លាក់យន្តហោះនៅជិតប្រទេសអាស៊ីបៃសងខាងកើតរបស់អ៊ីរ៉ង់ទេក្នុងចំណោមអ្នកស្លាប់នោះមានរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោកហូសែនអាមីរ៉ាប់ដុលឡាហានអាយុ60ឆ្នាំនៅពេលព្រះអាទិត្យរះថ្ងៃច័ន្ទក្រុមអ្នកជួយសង្គ្រោះបានរកឃើញបំណែកឧធំភិកចៈក្រោយប្រតិបត្តិការស្វែងរកអស់រយៈពេលជាង12ម៉ោងរូបភាពយន្តហោះគ្មានមនុស្សបើកនៃបំណែកយន្តហោះដែលថតបានដោយអតិច័ន្ទក្រហមនៅលើភ្នំដូចចោតមួយនៅភាគខាងជើងប្រទេសអ៊ីរ៉ង់ត្រូវបានបញ្ចេញលើប្រព័ន្ធផ្សព្វផ្សាយរដ្ឋឧបទ្ទវហេតុធ្លាក់នេះបានជំរុញឲ្យប្រតិបត្តិការស្វែងរកនិងជួយសង្គ្រោះរយៈពេលច្រើនម៉ោងដោយមានជំនួយពីសហភាពអឺរ៉ុបនិងតុរគីក្នុងចំណោមអ្នកផ្សេងទៀតប៉ុន្តែក្រុមសង្គ្រោះបន្ទាន់ត្រូវបានរារាំងដោយអប់និងសីតុណ្ហភាពធ្លាក់ចុះលោករ៉ៃស៊ីកំពុងហោះហើរនៅក្នុងឧធំភិកចៈ Bell 212ដែលផលិតដោយសហរដ្ឋអាមេរិកត្រឡប់ពីដំណើរទស្សនកិច្ចទៅកាន់ព្រំដែនជាមួយអាស៊ីបៃសងនៅភាគពាយ័ព្យនៅប្រទេសអ៊ីរ៉ង់មេដឹកនាំកំពូលអ៊ីរ៉ង់លោកអាយ៉ាតូឡាអាលីខាមេនីដែលកាន់អំណាចកំពូលលើគោលនយោបាយការបរទេសនិងកម្មវិធីនុយក្លេអ៊ែររបស់អ៊ីរ៉ង់បានធានាដល់ប្រជាជនអ៊ីរ៉ង់ថានឹងមិនមានការរំខានដល់កិច្ចការរដ្ឋនោះទេឧបទ្ទវហេតុនេះកើតឡើងនៅពេលដែលមជ្ឈមបូព៌ាកំពុងឆាប់ឈួលដោយសង្គ្រាមអ៊ីស្រាអែលពួកហាម៉ាស់ក្នុងអំឡុងពេលដែលលោករ៉ៃស៊ីក្រោមការដឹកនាំកំពូលលោកអាយ៉ាតូឡាអាលីខាមេនីបានបើកការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកនិងមីស៊ីលដែលមិនធ្លាប់មានពីមុនមកលើអ៊ីស្រាអែលកាលពីខែមុនក្រោមការដឹកនាំរបស់លោករ៉ៃស៊ីអ៊ីរ៉ង់បានចម្រាញ់សារធាតុអ៊ុយរ៉ាញ៉ូមកាន់តែជិតដល់កម្រិតអាវុធប្រឡាយលោកដែលបង្កើនភាពតានតឹងជាមួយលោកខាងលិចខណៈដែលរដ្ឋធានីតេហេរ៉ង់ក៏បានផ្គត់ផ្គង់យន្តហោះគ្មានមនុស្សបើកផ្ទុកគ្រាប់បែកដល់រុស្ស៊ីសម្រាប់សង្គ្រាមនៅអ៊ុយក្រែននិងក្រុមជីវពលប្រដាប់អាវុធនៅទូទាំងតំបន់ទន្ទឹមនឹងនេះអ៊ីរ៉ង់បានប្រឈមមុខនឹងការតវ៉ាទ្រង់ទ្រាយធំជាច្រើនឆ្នាំប្រឆាំងនឹងលទ្ធិប្រជាធិបតេយ្យនិកាយស៊ីអ៊ីតរបស់ខ្លួនជំវិញសេដ្ឋកិច្ចដែលកំពុងជួបវិបត្តិនឹងសិទ្ធិស្ត្រីដែលធ្វើឲ្យពេលនេះកាន់តែមានភាពរសើបខ្លាំងសម្រាប់របបរដ្ឋធានីតេហេរ៉ង់និងអនាគតរបស់ប្រទេសលោករ៉ៃស៊ីដែលមានអាយុ63ឆ្នាំត្រូវបានជាប់ឆ្នោតជាប្រធានាធិបតីក្នុងឆ្នាំ2021ហើយចាប់តាំងពីការឡើងកាន់តំណែងបានបញ្ជាឲ្យរឹតបន្តឹងច្បាប់សិលធម៌ត្រួតពិនិត្យការបង្ក្រាបយ៉ាងបង្ហូរឈាមលើការតវ៉ាប្រឆាំងរដ្ឋាភិបាលនិងបានជំរុញយ៉ាងខ្លាំងនៅក្នុងកិច្ចចរចានុយក្លេអ៊ែរជាមួយមហាអំណាចពិភពលោកអស់រយៈពេលជាច្រើនឆ្នាំបានមើលឃើញថាលោករ៉ៃស៊ីជាគូប្រជែងដ៏លេចធ្លោដើម្បីស្នងតំណែងលោកខាមេនី